បាទទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់ពីកម្មវិធីសន្ទនាសេដ្ឋកិច្ច CNC ជាទីគោរពបាទនៅថ្ងៃសុក្រចុងសប្តាហ៍នេះប្រធានបទដែលតាក់ទងទៅនឹងគណនីនិងហិរញ្ញវត្ថុបាទហើយរៀងរាល់ថ្ងៃសុក្រគឺបងប្អូនតែងតែបានស្វែងយល់អំពីគណនីនិងហិរញ្ញវត្ថុហើយនៅក្នុងថ្ងៃនេះគឺលោកមមករាដែលជានាយកវិទ្យាស្ថានជំនាញគណនីបានកំពុងតែនៅក្នុងបន្ទប់ផ្សាយផ្ទាល់ដើម្បីឆ្លើយទៅនឹងសំណួរតាក់ទងទៅនឹងប្រសិទ្ធភាពក្នុងការរៀបចំគណនីនឹងឲ្យមានឲ្យបានល្អបាទជំរាបសួរលោកមេការាជំរាបសួរបាទនៅក្នុងថ្ងៃនេះគឺប្រធានបទគេថារៀងជ្រៅស៊ីជម្រៅបាទទៅក្នុងផ្នែកជំនាញបាទផ្នែកជំនាញគឺជំនាញផ្នែកគណនីនេះតែម្ដងបាទនៅក្នុងការរៀបចំនឹងគឺថាគណនីឲ្យមានប្រសិទ្ធភាពនឹងពាក្យថាប្រសិទ្ធភាពមួយម៉ាត់នៅក្នុងបញ្ជីស្នាមគណនីនឹងលោកមករាអាចបញ្យល់បានយ៉ាងដូចម្តេចបាទបាទអរគុណប្រធានបទយើងថ្ងៃនេះយើងនិយាយអំពីប្រសិទ្ធភាពក្នុងការរៀបចំកិច្ចបញ្ជីការគណនីនៅក្នុងការរៀបចំឲ្យមានប្រសិទ្ធភាពយើងត្រូវស្គាល់នៃវាពីរសំខាន់សំខាន់ប្រសិទ្ធភាពពាក់ព័ន្ធជាមួយនឹងកិច្ចបញ្ជីការគណនីគឺពាក់ព័ន្ធជាមួយនឹងសាច់ប្រាក់អញ្ចឹងសាច់ប្រាក់មានប្រសិទ្ធភាពបានលុះត្រាតែយើងត្រូវចេះរៀបចំឯកសារគណនីឯកសារគណនីឲ្យវាមានប្រសិទ្ធភាពជាចម្បងសិនមានន័យថាដើម្បីឲ្យលុយនឹងគឺថាគ្រប់គ្រងបានល្អត្រូវមានឯកសារបញ្ជីស្នាមនឹងឲ្យល្អបាទឯកសារបាទកិច្ចបញ្ជីការគណនីសំខាន់គេគឺការរៀបចំទុកដាក់ឯកសារបាទការភ្ជាប់ឯកសារឲ្យបានត្រឹមត្រូវបាទពាក់ព័ន្ធជាមួយនឹងឯកសារវាពាក់ព័ន្ធជាមួយនឹងសាច់ប្រាក់អញ្ចឹងកាលណាគ្រប់គ្រងសាច់ប្រាក់ឲ្យបានលុះត្រាតែឯកសារនឹងឲ្យរឹងមាំឲ្យខ្លាំងអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំមានមតិយោបល់ខ្លះទៅដល់អ្នកចំនួនទាំងឡាយហើយគាត់មានជា concept ជាគំនិតនៅក្នុងការរៀបចំកិច្ចបញ្ជីការគណនីហើយមានប្រសិទ្ធភាពអញ្ចឹងប្រសិទ្ធភាពលោកមានប្រសាសន៍ថាចែកចេញជា2ប្រសិទ្ធភាពការងារនិងប្រសិទ្ធភាពសាច់ប្រាក់ចំពោះប្រសិទ្ធភាពការងារហ្នឹងសំដៅទៅដល់បញ្ជីស្នាមគណនីហ្នឹងអញ្ចឹងឬក៏យ៉ាងដូចម្តេចបាទប្រសិទ្ធភាពទី1គឺប្រសិទ្ធភាពការងារពាក្យថាប្រសិទ្ធភាពការងារគឺយើងគណនីកដែលរៀបចំកិច្ចបញ្ជីការគណនីគាត់ត្រូវរៀបឯកសារឲ្យបានត្រឹមត្រូវបាទហើយត្រូវទៅតាមស្តង់ដារគណនីការរៀបចំឯកសារមានដូចជាឯកសារត្រឹមត្រូវមានអីខ្លះបាទឯកសារដែលត្រឹមត្រូវមានដូចជាឯកសារពាក់ព័ន្ធជាមួយនឹងការវិភាគការកត់ត្រាកិច្ចបញ្ជីការគណនីបន្ទាប់មកយើងទុកដាក់ឯកសារក្នុងគុកដាក់ឯកសារយើងចែកចេញជា2ទៀតបាទវាមានឯកសារចំណូលមានឯកសារចំណាយបាទឥឡូវយើងនិយាយពីឯកសារចំណូលមានអ្វីខ្លះដែរហើយចំណាយក៏មានអ្វីខ្លះមិនអញ្ចឹងលោកអាចបញ្យលលម្អិតជាងនឹងចាំបាទបាទអត់ពាក់ព័ន្ធជាមួយនឹងឯកសារចំណូលជាទូទៅគណនីកគាត់ទៅរៀបចំឯកសារសំខាន់ៗមានដូចជាវិក័យប័ត្រពាក្យថាវិក័យប័ត្រគឺសំដៅទៅលើសក្តិប័ត្រចំណាយណាដែលយើងបំពេញសេវាកម្មឲ្យគេចប់សពគ្រប់ហើយចេញវិក័យប័ត្រនោះទៅឲ្យអតិថិជនបញ្ជាក់ថាអតិថិជនទទួលស្គាល់ថាគាត់ជាពាក់លុយក្រុមហ៊ុនយើងហើយនៅក្នុងសក្តិប័ត្រនោះដែរគឺតម្រូវឲ្យអតិថិជននោះសញ្ញាទទួលស្គាល់ហើយយើងត្រូវຕົកឲ្យអតិថិជនមួយច្បាប់មកខាងក្រុមហ៊ុនមួយច្បាប់បាទអ្វីដែលចេញទៅបាញ់មិញហ្នឹងលោកចង់សម្ដៅទៅលើអ្វីដែរទៅលើវិក័យប័ត្រវិក័យប័ត្របាទពាក្យថាវិក័យប័ត្រគឺមិនទាន់បានសាច់ប្រាក់ឯងបាទយើងចេញដើម្បីឲ្យគេទទួលស្គាល់ថាបាទយើងបំពេញសេវាកម្មលោកមេការខ្ញុំដូចជាធ្លាប់ឃើញមុននឹងចេញវិក័យប័ត្រឲ្យគេណាគេមានការចរចាទិញលក់ឬក៏គេដាក់ដូចគេហៅដាក់ថា quotation ដូចគេនោះ quotation បាទអាហ្នឹងវាឯកសារ quotation ជាមួយវិក័យប័ត្រហ្នឹងវាទំនាក់ទំនងគ្នាយ៉ាងម៉េចដែរបាទអឺពាក្យថា quote គឺមិនទាន់អឺមិនទាន់បំពេញសេវាកម្មគឺគាត់កិច្ចការចរចាការចរចាទៅលើតម្លៃនិងការចរចាទៅលើសេវាកម្មបាទក្រុមហ៊ុនមួយមួយកាលណាគាត់
្រូវការសេវាកម្មណាមួយជាទូទៅគឺគាត់ឲ្យក្រុមហ៊ុនយ៉ាងហោចណាស់ឲ្យបាន3ចេញ quote ដល់មុននឹងសម្រាប់ចិត្តទិញទៅលើរបស់អ្វីមួយបាទគាត់អាចជ្រើសរើស quote ពីបណ្ដាក្រុមហ៊ុនផ្សេងផ្សេងឲ្យបានយ៉ាងហោចណាស់ឲ្យបាន3 quote ក្នុងខ្មែរយើងនិយាយថាមិនទៅបាទ quote នឹងពីថា quote មានន័យថាតម្លៃការឲ្យតម្លៃមុនបំពេញសេវាកម្មមានថាការប៉ាន់ស្មានទៅលើតម្លៃទៅលើផលិតផលដែលយើងចង់បានឬក៏សេវាកម្មដែលយើងចង់បានពីអ្នកគុតគង់បាទបាទនេះគេពាក្យថា quotation បាទពីសារមួយទៀតយើងអាចប្រើពាក្យថា estimated price ពាក្យបច្ចេកទេសគឺestimated price តម្លៃប៉ាន់ស្មានតម្លៃប៉ាន់ស្មានបាទឥឡូវឧបមាថាឥឡូវគេដាក់ quote មកឲ្យយើងដាក់តម្លៃប៉ាន់ស្មានមកឲ្យយើងសម្រាប់ចិត្តប្រើប្រាស់អីមួយហើយអញ្ចឹងត្រូវមានតេតងនីកាយបាត់ពួកបានថាវិក័យបាត់មិនមែនវិក័យបាត់ហ្នឹងគឺមិនន័យថាយើងចេញឲ្យគេមិនន័យថាយើងបានចំណូលចូលមកពេលដែលយើងចេញវិក័យបាត់មានន័យថាទៅពេញសេវាកម្មឲ្យគេហើយបានចេញវិក័យបាត់បាទបានចេញពីថាកូតគឺយើងចរចាគ្នាសិនបាទពេលត្រូវតម្លៃត្រូវអីហើយបានយើងចាប់ផ្ដើមទៅពេញសេវាកម្មបាទពេលពេញសេវាកម្មចប់បានយើងចេញវិក័យបាត់ជូនអតិថិជនបាទហើយឯកសារខ្លួនហ្នឹងត្រូវយកទុកនៅកន្លែងណាទៅនៅក្នុងបញ្ជីស្នាមគណនីរក្សានៅក្នុងក្រូណូមួយណាទៅបាទបាទខ្លួនជាទៅទៅគឺយើងដាក់ទុកនៅក្នុងក្រូណូមួយគឺយើងអាចបង្កើត folder សម្រាប់ឯកឯចំឯកសារមួយគឺ quotation ដាក់ quotation ដោយឡែកតែឯងហ្នឹងទៅបាទដាក់ដោយឡែកដោយឯងហ្នឹងទៅពេលដែលបើយើងនិយាយលម្អិតទៅលើ quote មានន័យថា process របស់វាមុននឹងចំណាយលុយទៅលើគម្រោងអីមួយគឺតម្រូវឲ្យអ្នកគុតគង់ចេញ quote បាទ quote ហ្នឹងយើងយកបានតម្លៃយ៉ាងហោចណាស់បាន3ក្រុមហ៊ុនមកយកមក compare តម្លៃផលិតផលដូចគ្នាតម្លៃវាខុសគ្នាតិចតួចឧទាហរណ៍ក្រុមហ៊ុន A ចេញ quote មកតម្លៃ10ដុល្លារក្រុមហ៊ុន B 15ដុល្លារក្រុមហ៊ុន C 20ដុល្លារអញ្ចឹងតម្លៃដូចគ្នាបាទអញ្ចឹងយើងយកតម្លៃមួយណាជាទូទៅគឺគេសិលេចយកតម្លៃណាដែលទាបជាងបាទតម្លៃណាដែលថោកជាងគឺថោកជាងយើងសម្រាប់ចិត្តយកតម្លៃបាទឥឡូវខ្ញុំសូមឧទាហរណ៍ជាវិញឧមាថាខ្ញុំចេញ quote មួយដើម្បីទៅប្រកួតប្រជែងតម្លៃជាមួយគេលទ្ធផលចុងក្រោយត្រូវបានគេជ្រើសរើសយក quote របស់យើងយើងបម្រើសេវាឲ្យគេហើយទៅពេលបម្រើហើយយើងនឹងចេញវិក័យប័ត្រមួយជូនទៅគេដើម្បីឲ្យគេបង់ប្រាក់ឲ្យយើងបាទអញ្ចឹងតើឯកសារ quote ជាមួយវិក័យប័ត្រដែលចេញទៅនឹងយើងអាចដាក់ជាមួយគ្នានៅក្នុង file តែមួយបានឬក៏យ៉ាងដូចដែរដែរជាទូទៅយើងចេញ invoice វា refer យោងទៅលើបើយើងចេញ sell order ឲ្យគេវាយើងចេញ quote ឲ្យគេគឺយើងយោងវិក័យប័ត្រហ្នឹងទៅលើ quote ដែលយើងចេញឲ្យគេបាទអញ្ចឹងតម្លៃដែលយើងចេញខុសពី quote ដែលយើងចរចាគ្នាគឺมันអាចធ្វើទៅបានទេបាទចង់សួរថាឯកសារទុកដាក់យើងអាចដាក់ឯកសារជាមួយគ្នាបានទេរក្សានៅក្នុងបញ្ជាឲ្យខ្មែរយើងឲ្យក្រូណូហ៎ក្រូណូបាទក្រូណូក្រូដូចជាពាក្យបារាំងទៀតក្រូណូហ្នឹងបាទបាទអញ្ចឹងលោកវាភាសាខាងដើមថាដាក់ quote ហ្នឹងនៅក្នុងក្រូណូមួយដល់ឡាយហើយក្រូណូមួយទៀតគឺវិក័យប័ត្រដាក់ដាច់ក្រូណូមួយទៀតគឺដាក់ចំណូលដាច់ចេញពីគ្នាបាទបាទអរគុណអញ្ចឹងលោកមានប្រសាសន៍ថាឯកសារចែកចេញជា2ធំធំគឺឯកសារចំណូលនិងឯកសារចំណាយបាទអញ្ចឹងសូមឲ្យលោកពន្យល់ម្ដងទៀតមកអ្វីទៅជាឯកសារចំណូលអ្វីទៅជាឯកសារចំណាយឯកសារចំណូលសំខាន់សំខាន់ប្រសិនបើយើងតម្រូវឲ្យមានការចេញ quotation គឺយើងចេញ quotation បន្ទាប់មកពេលបំពេញសេវាកម្មចប់សព្វគ្រប់គឺយើងត្រូវចេញវិក័យប័ត្រទារប្រាក់ពីអតិថិជនបាទបន្ទាប់ពីទារប្រាក់ពីអតិថិជនពីអតិថិជនទូទាត់លុយឲ្យក្រុមហ៊ុនគឺក្រុមហ៊ុនត្រូវចេញបង្កាន់ដៃមួយគឺបង្កាន់ដៃទទួលសាច់ប្រាក់ពីអតិថិជនបង្កាន់ដៃទទួលសាច់ប្រាក់បង្កាន់ដៃទទួលសាច់ប្រាក់បាទចុះបង្កាន់ដៃទទួលសាច់ប្រាក់នឹងមានប្រយោជន៍យ៉ាងម្ដេចទៅឬទុកក្រំនិយាយផុសតាងថាទទួលលុយទេឬក៏ជាឯកសារមួយសម្រាប់បង្ហាញទៅខាងសវនកម្មសវនកគេយ៉ាងម៉េចទៅបាទជាទូទៅឯកសារឲ្យបានស្តង់ដាគឺយើងត្រូវចេញវិក័យប័ត្រចេញវិក័យប័ត្របន្ទាប់ពីការទូទាត់សាច់ប្រាក់ហើយយើងត្រូវចេញប្រកាសដៃទទួលប្រាក់បញ្ជាក់ថាយើងបានទទួលប្រាក់ពីអតិថិជនហើយអតិថិជនគេអាចយកបង្កាន់ដៃនេះដើម្បីរៀបចំកិច្ចអង្គការគណនេយ្យរបស់គេ
ក្នុងករណីដែលមានសាវនកម្មគឺឯកសារដែលបេកុំភ្លីតគឺពេលដែលចេញ invoice គឺមាន invoice ពេលដែលទូទាត់លុយត្រូវមានមកកាន់ដៃភ្ជាប់ឲ្យបានសពគ្រប់បាទពាក់ព័ន្ធជាមួយនឹងឯកសារចំណូលគឺយើងនិយាយរឿងឯកសារគឺពាក់ព័ន្ធជាមួយនឹងការបិទបញ្ជីចំណូលប្រចាំថ្ងៃចំណូលប្រចាំថ្ងៃគឺរាល់ឯកសារទាំងអស់គឺយើងត្រូវបានញែកឲ្យដាច់ពីគ្នាតាមមួយថ្ងៃថ្ងៃតើយើងទទួលបានសាច់ប្រាក់ប៉ុន្មានអតិថិជនជាពាក់ប៉ុន្មានយើងត្រូវញែកក្រូណូនឹងជា2ឯកសារនឹងជា2ឯកសារដែលអតិថិជនជាពាក់ប្រចាំថ្ងៃហើយនឹងឯកសារដែលទទួលបានសាច់ប្រាក់ពីអតិថិជនប្រចាំថ្ងៃការទទួលបានសាច់ប្រាក់វាអាចទទួលបានសាច់ប្រាក់ដែលយើងលក់ប្រចាំថ្ងៃហើយនឹងការទទួលបានសាច់ប្រាក់ដែលគេទូទាត់ពីការជាពាក់ពីមុនបាទអញ្ចឹងការរៀបចំឯកសារចំណូលឲ្យមានប្រសិទ្ធភាពគឺយើងត្រូវមានវិក័យប័ត្រត្រូវមានប្រកាន់ដៃទទួលប្រាក់បន្ទាប់មកសរុបពេលបិទបញ្ជីចុងថ្ងៃគឺយើងត្រូវមានតារាងរាប់សាច់ប្រាក់តារាងរាប់សាច់ប្រាក់បាទតារាងរាប់សាច់ប្រាក់រាប់តារាងរាប់សាច់ប្រាក់យ៉ាងដូចម្លេចទៅអាហ្នឹងតារាងរាប់សាច់ប្រាក់មានន័យថាបិទបញ្ជីសាច់ប្រាក់ប្រចាំថ្ងៃគឺយើងត្រូវរាប់ដឹងថាលុយមានប្រមាណក្នុងថ្ងៃនេះអញ្ចឹងលុយលុយសល់មានប្រមាណអាហ្នឹងគេហៅតារាងលំហូរសាច់ប្រាក់ឬយ៉ាងម៉េចតារាងរាប់សាច់ប្រាក់ប្រហែលថាយើងរាប់សាច់ប្រាក់តាមមួយថ្ងៃយើងបានទទួលបានសាច់ប្រាក់ប៉ុន្មានចង់ដឹងថាយើងរាប់ទៅតាមប្រភេទនៃกระดาษសាច់ប្រាក់អូរាប់ប្រភេទกระดาษសាច់ប្រាក់ទៀតបាទរាប់ប្រភេទกระดาษសាច់ប្រាក់ដូចជាกระดาษ1000ហ្នឹងមានប្រមាណសន្លឹកបាទអញ្ចឹងភ្ជាប់មកជាមួយដូចជากระดาษ1000មាន10សន្លឹកអញ្ចឹងយើងត្រូវយក10សន្លឹកគុណនឹង1000វាបាន10000លុយខ្មែរបាទវាមានលុយដុល្លារហើយនិងលុយខ្មែរអញ្ចឹងនៅក្នុងតារាងរាប់សាច់ប្រាក់ហ្នឹងយើងញែកជា2មានតារាងរាប់សាច់ប្រាក់ជាលុយខ្មែរហើយនិងតារាងរាប់សាច់ប្រាក់ជាលុយដុល្លារអូតារាង2ទៀតណាបាទអញ្ចឹងចំណូលយើងបានមួយថ្ងៃយើងត្រូវមានឯកសារទទួលតារាងរាប់សាច់ប្រាក់រួមមួយរួមមួយថាលុយហ្នឹងមានប្រមាណហើយกระดาษសាច់ប្រាក់ហ្នឹងប្រមាណបាទប្រភេទกระดาษសាច់ប្រាក់អ្វីខ្លះអញ្ចឹងបាទមានกระดาษសាច់ប្រាក់អ្វីខ្លះបាទបន្ទាប់មកតារាងរាប់សាច់ប្រាក់នឹងគឺយើងភ្ជាប់ជាមួយនៅវិក័យប័ត្រទទួលសាច់ប្រាក់ពីក្រោយអូហើយបានបញ្ជូនទៅឲ្យផ្នែកដែលទទួលខុសត្រូវទៅលើការទទួលសាច់ប្រាក់មួយថ្ងៃថ្ងៃគណនីក៏បញ្ជូនទៅគាត់សញ្ញេបកលសញ្ញេទទួលបាទទៅលើតារាងរាប់សាច់ប្រាក់នឹងបាទអញ្ចឹងឯកសារមួយថ្ងៃគឺយើងទុកមួយថ្ងៃពាក់ព័ន្ធជាមួយនឹងសាច់ប្រាក់ដែលទទួលបានគឺពាក់ព័ន្ធជាមួយនឹងឯកសារទាំងអស់បាទអរគុណចំណឯកសារដែលមានគឺឲ្យវាបាឡែនជាមួយនឹងសាច់ប្រាក់ដែលយើងទទួលបានបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងហានិភ័យដែលកើតឡើងចំពោះការកັບកេងប្រវែងប្រវាញ់របស់បុគ្គលិកវាហានិភ័យវាកាត់បន្ថយបាទបើសិនឯគាត់មានបំណងចង់កັບកេងប្រឡែងប្រឡំគឺយើងមានឯកសារយើងចង់ត្រួតពិនិត្យឯកសារពីរឿងរ៉ាវអតីតកាលគឺយើងមានឯកសារដើម្បីត្រួតពិនិត្យជាផុសតាងបាទអរគុណលោកមករាខ្ញុំសូមសម្រាប់មួយផ្លែតសិនហើយនឹងជួបគ្នានៅវគ្គទី2ជាបន្តទៀតជីវិតមិនទៀងទាត់ឡើយដូច្នេះខ្ញុំបានសន្យានឹងខ្លួនឯងថាមនុស្សជាទីស្រឡាញ់របស់ខ្ញុំនៅតែអាចរស់នៅក្នុងជីវភាពដ៏ប្រសើរទោះបីជាខ្ញុំមិនបានរស់នៅជាមួយពួកគេនៅថ្ងៃណាមួយដល់ខ្ញុំបានជ្រើសរើសយកកម្ពុជាឡើយខ្ញុំជឿជាក់លើកម្ពុជាឡើយអ្នកក៏អាចទុកចិត្តបានដូចគ្នាថ្ងៃនេះប៉ាមានកាដូពិសេសសម្រាប់កូនកូនអរគុណប៉ាសម្រាប់កាដូដ៏មានតម្លៃនេះក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាកម្ពុជាឡើយអ្នកបានខិតខំធ្វើការរកប្រាក់ដើម្បីអនាគតក្រុមគ្រួសារអ្នកមិនថាមានហានិភ័យអ្វីកើតឡើងអ្នកត្រូវប្រកាសថាអនាគតរបស់ពួកគេនៅតែមាន Infinity Insurance ភាពកក់ក្ដៅដែលមានការធានាអង្គភាពរុងរឿងនៃអាណាចក្រខ្មែរមានប្រវត្តិជាងមួយសហស្បតមកហើយគ្មានវិជាសាស្ត្រសម័យទំនើបណាអាចពណ៌នានិងពន្យល់បកស្រាយប្រាសាទអាថ៌កំបាំងទាំងនេះបានឡើយប្រាសាទទាំងនេះត្រូវបានសាងសង់ដោយផ្ទាំងថ្មរាប់តោនតម្រៀបលើគ្នា
អាចកំបាំងភ័យដែលសង្ងំលាក់ខ្លួនក្នុងព្រៃត្រូវបានដាស់ឲ្យក្រោកឡើងអង្គរកំពុងតែព្យាយាមយកភាពរុងរឿងរបស់ខ្លួនត្រឡប់មកវិញហើយនឹងផ្សាយជូននៅលើកញ្ចក់ទូរទស្សន៍ CNC នៅថ្ងៃសៅរ៍ទី19ខែតុលាឆ្នាំ2013វេលាម៉ោង 20:30 នាទីដល់ម៉ោង 21:30 នាទីនឹងចាប់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យទី20ខែតុលាឆ្នាំ2013វេលាម៉ោង 6:30 នាទីដល់ម៉ោង 7:30 នាទីនិងម៉ោង 15:00 ដល់ម៉ោង 16:00 នឹងផ្សាយជូននៅលើកញ្ចក់ទូរទស្សន៍ CTN អន្តរជាតិអង្គរទីក្រុងអាទិទេពហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាកម្ពុជា Live បាទអរគុណក្រុមហ៊ុនកម្ពុជា Live ដែលគ្រប់គ្រងកម្មវិធីសន្តិនិកសេដ្ឋកិច្ចអស់រយៈពេលជិត1ឆ្នាំកន្លងមកនេះហើយកម្ពុជា Live នឹងនៅតែបន្តគ្រប់គ្រងកម្មវិធីនេះបន្តក្នុងរយៈពេលជាច្រើនឆ្នាំទៅមុខទៀតហើយនៅពេលខាងមុខនេះរថយន្ត Subaru ដែលជារថយន្តល្បីរបស់ជប៉ុនក៏ដែលបានប្រតិបត្តិការអាជីវកម្មរបស់ខ្លួននៅក្នុងទីក្រុងភ្នំពេញនេះបាននឹងចូលខ្លួនមកគ្រប់គ្រងនៅក្នុងកម្មវិធីនេះបន្ថែមទៀតបាទលោកមេការាឥឡូវនេះយើងនិយាយលម្អិតនៅក្នុងវារបាយការណ៍បញ្ជីស្នាមករណីនិយាយតាំងពីរបាយការណ៍និយាយបញ្ជីចំណូលហើយឥឡូវនេះវគ្គទី1និយាយបានត្រឹមតែបញ្ជីចំណូលប៉ុន្តែបាទវគ្គបន្តនេះចង់ឲ្យលោកមេការានិយាយអំពីឯកសារចំណាយវិញម្ដងតើឯកសារចំណាយហ្នឹងរួមមានអ្វីខ្លះដែរទៅបាទបាទជាបឋមសូមអរគុណលោកវិធីកជូនធូដោយសារពេលវេលាខ្លីយើងនិយាយកាត់កាត់ចំពោះប្រិមិត្តអ្នកស្ដាប់ទាំងឡាយឯកសារពាក់ព័ន្ធជាមួយនឹងចំណូលយើងនិយាយចប់ដោយលក្ខណៈសង្ខេបបន្តមកឯកសារចំណាយរាល់ការចំណាយជាទូទៅអង្គភាពអាជីវកម្មមួយគាត់ត្រូវរៀបចំឯកសារចំណាយដោយមានសក្ខីប័ត្រចំណាយបាទពាក្យថាសក្ខីប័ត្រចំណាយមានន័យថាការអនុម័តទៅលើការចំណាយដូចជាភាសាអង់គ្លេសគេប្រើពាក្យ bank payment voucher មានន័យថាសក្ខីប័ត្រចំណាយសាច់ប្រាក់ធនាគារជាសាច់ជារូបិយប័ត្រcash payment មានន័យថាការចំណាយសាច់ប្រាក់សក្ខីប័ត្រចំណាយសាច់ប្រាក់ហើយមួយទៀតជាទូទៅក្រុមហ៊ុនខ្លះគាត់បែងចែកទៅជា petty cash voucher petty cash voucher យើងបកថាសក្ខីប័ត្រចំណាយសាច់ប្រាក់បំរុងឬក៏ចំណាយសាច់ប្រាក់បន្តិចបន្តួចបាទជាទូទៅការចំណាយសាច់ប្រាក់គេបែងចែកជាការចំណាយជាសាច់ចំណាយជាសាច់ប្រាក់នៅក្នុងដៃផ្ទាល់ហើយនឹងចំណាយសាច់ប្រាក់ទៅលើសាច់ប្រាក់បំរុងទុកជាទូទៅសាច់ប្រាក់បំរុងទុកគឺយើងផ្ដល់អតិភិបទៅឲ្យប្រធានគណនីគាត់អ្នកសញ្ញាអនុម័តទៅលើការចំណាយលោកមេការាមានប្រសាសន៍ថាការចំណាយមានន័យថាយើងការចេញលុយចេញលុយចេញទៅជូនដល់អតិថិជនយើងអាចចេញជាឲ្យអ្នកផ្គត់ផ្គង់របស់យើងបាទអាចចេញជាសាច់សរសេរសាច់ថាសេងសាច់ប្រហែល $1,000ហើយយកសាច់ហ្នឹងបកគលទៅជូនទៅគាត់ទៅបាទហ្នឹងជាសក្ខីប័ត្រចំណាយមួយជាសាច់ពេលយើងចេញហ្នឹងយើងត្រូវគប់ពីសាច់ហ្នឹងទុកយ៉ាងម៉េចដែរយ៉ាងម៉េចទៅបាទដើម្បីជាឯកសារផុសតាំងយ៉ាងម៉េចទៅសម្រាប់បញ្ជីឆ្នាំបាទសូមអរគុណជាទូទៅការចំណាយជាសាច់គឺយើងត្រូវរៀបឯកសារទី1យើងត្រូវបានបៀលទៅបានបៀលពីអ្នកគប់គងគេជាចំណូលយើងហៅថា bill គេហៅថា invoice យើងហៅថា bill to customer យើងជា customer របស់គេយើងត្រូវចំណាយគេយើងហៅថាវាជា bill ដូចមានន័យថាវិក័យប័ត្រចំណាយយើងបានវិក័យប័ត្រចំណាយយើងកាលណាយើងចាយជាសាច់យើងត្រូវភ្ជាប់ជាមួយនៅ bank payment voucher មានន័យថាសក្ខីប័ត្រចំណាយសាច់ប្រាក់ជាមូលតិនប័ត្រមានន័យថាសក្ខីប័ត្រចំណាយជាមូលដាក់ទានប័ត្រហ្នឹងតម្រូវឲ្យមានអ្នក
រៀបចំមានអ្នកត្រួតពិនិត្យមានអ្នកអនុម័តអញ្ចឹងមុនយើងចាយលុយមួយយើងត្រូវអនុម័តចុងក្រោយសិនអនុម័តអាចអនុម័តទៅដោយ GM អាចអនុម័តទៅដោយ Brand Manager អញ្ចឹងទៅពេលដែលអនុម័តហើយបានគណនីកគាត់ចាប់ផ្ដើមធ្វើការទូទាត់ការចំណាយអញ្ចឹងបើសិនបើមិនទាន់មានការអនុម័តទៅលើសិក្ខាបត្រចំណាយមូលដ្ឋានបត្រនឹងពីអ្នកសម្រាប់ចុងក្រោយគឺយើងមិនទាន់ចេញសាច់អនុម័តនឹងគេសញ្ញាអនុម័តលើក្រដាស់មួយសន្លឹកឬក្រដាស់ទៅលើក្រដាស់មួយសន្លឹកក្រដាស់នឹងគេហៅក្រដាស់យ៉ាងម៉េចទៅឈ្មោះវាបាទក្រដាស់នឹងគឺយើងប្រើពាក្យថា bank payment voucher មានន័យថាសិក្ខាបត្រចំណាយសាច់ប្រាក់ជាមូលដ្ឋានបត្របាទចំពោះឯកសារវាមានច្រើនផ្នែកតែយើងនិយាយសង្ខេបដោយសារពេលវេលាខ្លីអញ្ចឹងឯកសាររាល់ការចំណាយឲ្យមានប្រសិទ្ធភាពទី1យើងត្រូវមានវិក័យប័ត្រចំណាយពីអ្នកគ្រប់គងតោះមកភ្ជាប់ជាមួយនៅបើយើងចាយជាសាច់យើងត្រូវភ្ជាប់ copy សាច់ហ្នឹងភ្ជាប់ជាមួយនឹងវិក័យប័ត្រចំណាយតោះពីវិក័យប័ត្រចំណាយមកយើងត្រូវភ្ជាប់ជាមួយនឹងសិក្ខាបត្រចំណាយសាច់ប្រាក់ជាមូលដ្ឋានបត្រនៅពីក្រៅបាទអញ្ចឹងពេលបានឯកសារនឹងហើយបានយើងបញ្ជូនឯកសារនឹងទៅឲ្យខាងបេឡាកគាត់ទូធ្វើការទូទាត់សាច់ប្រាក់ទៅឲ្យអ្នកគ្រប់គងនេះគឺជាឯកសារសម្រាប់ការចំណាយទៅលើសាច់ប្រសិនបើយើងទូទាត់លុយជាសាច់ប្រាក់ជា cash on handផ្ទាល់របស់យើងគឺយើងប្រើពាក្យគឺ cash payment voucher សិក្ខាបត្រចំណាយសាច់ប្រាក់ក្នុងដៃមានថាយើងចំណាយសាច់ប្រាក់ផ្ទាល់បាទអញ្ចឹងការចំណាយគឺដើម្បីឲ្យឯកសារត្រឹមត្រូវគឺទី1ត្រូវមានវិក័យប័ត្រចំណាយទី2ត្រូវភ្ជាប់ជាមួយនឹងសិក្ខាបត្រដែលមានការសញ្ញាទទួលស្គាល់ពីអ្នកដែលមានសិទ្ធិសម្រេចនៅក្នុងការចំណាយបាទបាទមួយទៀតគឺការចំណាយសាច់ប្រាក់ទៅលើសាច់ប្រាក់បន្តិចបន្តួចជាទូទៅក្រុមហ៊ុនខ្លះរកការចំណាយតិចតួចគឺអត់ចាំបាច់ឆ្លងទៅដល់ GM ឬក៏នាយកក្រុមហ៊ុនអីទេគឺគាត់អាចផ្ដល់សិទ្ធិទៅឲ្យប្រធានគណនីគាត់មានសិទ្ធិសម្រេចនៅក្នុងការចំណាយដូចជាចំណាយចាំបាច់ដូចជាទិញម្ហូបប្រចាំថ្ងៃអីហ្នឹងគឺគាត់អាចមានសិទ្ធិចំណាយដោយភ្ជាប់ជាមួយនឹងឯកសារដែលមានដើម្បី support ដើម្បីភ្ជាប់ជាមួយនឹងឯកសារដែលគាត់ចាយសាច់ប្រាក់ទៅលើសាច់ប្រាក់បំរុងនោះជាទូទៅសាច់ប្រាក់បំរុងក្រុមហ៊ុនអាចកំណត់$500ដុល្លារហើយទឹកប្រាក់ដែលក្រោម50ដុល្លារប្រធានគណនីមានសិទ្ធិសម្រេចក្នុងគង្ការអនុម័តអញ្ចឹងរាល់ការចំណាយសាច់ប្រាក់គឺយើងត្រូវមានការអនុម័តត្រូវមានការសញ្ញាទទួលស្គាល់អ្នកដែលមានសិទ្ធិធំបាទអញ្ចឹងកាលណាគណនីករដែលគាត់ធ្វើបញ្ជីគណនីអត់ទាន់មានការអនុម័តត្រឹមត្រូវទៅលើការចំណាយគាត់ចេញលុយទៅគឺវាអាចមានហានិភ័យអញ្ចឹងពេលក្រោយដែលមានការអូឌីតចុះមកការមានការត្រួតពិនិត្យ internal audit អីកើតឡើងគឺអ្វីដែលអត់មានការសញ្ញាទទួលស្គាល់ពីអ្នកដែលមានសិទ្ធិធំគឺគាត់អាចមានទោះតាន់អាចពាក់ព័ន្ធជាមួយនឹងការកັບកេងទៅលើសាច់ប្រាក់របស់ក្រុមហ៊ុនបាទអរគុណលោកមេការាបាទបាទរាល់ការចំណាយទាំងអស់ហ្នឹងនៅក្នុងក្រុមហ៊ុនមួយមួយគេដូចជាមានគោលនយោបាយគេទេគេមានសរសេរក្នុងរបៀបថាទឹកប្រាក់ប្រមាណអ្នកណាចេញទឹកប្រាក់ប្រមាណអីឬក៏សរសេរជាគោលនយោបាយអីទេនៅក្នុងផ្នែកគណនីបាទជាទូទៅនៅក្នុងផ្នែកគណនីបើសិនជាយើងគ្រប់គ្រងឲ្យមានប្រសិទ្ធភាពគឺយើងមានគោលនយោបាយគណនីមួយគេថា accounting policy បាទគឺយើងទៅសេគូការចេញបាទសាច់ប្រាក់រាល់ការចេញសាច់ប្រាក់ជាសាច់តើទៅធ្វើដូចម្ដេចបាទតើអ្នកណាអ្នកមានសិទ្ធិសម្រេចចុងក្រោយបាទអ្នករៀបចំដោយអ្នកណាបាទអាចជា assistant account អ្នកត្រួតពិនិត្យអាចជាប្រធានគណនីបាទបន្ទាប់មកអ្នកសញ្ញាអនុម័តចុងក្រោយអាចជានាយកក្រុមហ៊ុនឬក៏នាយកគ្រប់គ្រងឬក៏ហៅកាត់ថា GM បាទបាទហើយការទៅសេគោលនយោបាយគណនីវាមានសារៈសំខាន់ដោយសារ
រាល់ការសរសេរគោលនយោបាយគណនីចេញមកគឺយើងអនុវត្តសម្រាប់ក្រុមហ៊ុនយើងផ្ទាល់បាទអញ្ចឹងអត់អាចបុគ្គលិកកំពុងតែធ្វើការពេលបន្ទាប់ពីនឹងឲ្យគាត់អាចដាក់ពាក្យរីសាញអញ្ចឹងបុគ្គលិកថ្មីមកបើយើងឲ្យមានគោលនយោបាយគណនីគាត់អាចធ្វើថ្មីថែមទៀតបាទអញ្ចឹងការគ្រប់គ្រងមានផលវិបាកទៅលើការគ្រប់គ្រងអញ្ចឹងបើយើងទៅសេគោលនយោបាយគណនីសញ្ញេឲ្យនឹងការប្រជុំពីក្រុមប្រឹក្សាពិបាលអីច្បាស់លាស់ត្រឹមត្រូវយើងកំណត់ជា rule កំណត់ជាច្បាប់គឺប្រើប្រាស់សម្រាប់ក្រុមហ៊ុនបាទអញ្ចឹងក្រុមហ៊ុននឹងមានប្រសិទ្ធភាពគាត់អត់អាចគណនីកទី1ធ្វើផ្សេងទី2ធ្វើផ្សេងទី3ចូលមកទៀតធ្វើផ្សេងទៀតអញ្ចឹងគឺវាប្រែប្រួលរហូតវាអត់មានស្តង់ដារមួយកំណត់សម្រាប់ក្រុមហ៊ុនបាទជាទូទៅក្រុមហ៊ុនមួយយើងត្រូវប្រើផ្នែកគណនីនឹងប្រមាណអ្នកទៅបាទជាទូទៅដើម្បីឲ្យមានប្រសិទ្ធភាពនៅក្នុងការប្រើប្រាស់បុគ្គលិកគណនីវាអាស្រ័យទៅលើក្រុមហ៊ុនបើសិនជាក្រុមហ៊ុនជាទូទៅក្រុមហ៊ុនដែលមានកម្រិតចំណូលគាត់ខ្ពស់គាត់អាចរៀបបេឡាមួយបាទគាត់អាចរៀប account មួយ account assistant មួយហើយនិងប្រធានគណនីមួយចឹងឡើង3នាក់បាទអាចមានរហូតដល់3នាក់ប៉ុន្តែការងារមានច្រើនជាងនឹងទៀតអាចអ្នកគ្រប់គ្រងទៅលើ account receivable ម្នាក់ទៀតអ្នក collector ម្នាក់ទៀតបាទអ្នកប្រមូលលុយបាទអ្នកប្រមូលលុយវាអាស្រ័យទៅលើទំហំរបស់ក្រុមហ៊ុនប្រតិបត្តិការរបស់ក្រុមហ៊ុនអាចមានអ្នកកាន់ payroll ម្នាក់បាទទៅលើតារាងប្រាក់ខែម្នាក់អាចចំណាយបុគ្គលិកទៅលើការកាន់ចំណាយទៅលើបំណុលរបស់ក្រុមហ៊ុន accounts payable បាទសម្រាប់ក្រុមហ៊ុនធំទេអាហ្នឹងបាទសម្រាប់ក្រុមហ៊ុនធំក្រុមហ៊ុនធំបើក្រុមហ៊ុនដូចថាតូចក្រុមហ៊ុនតូចយើងអាចប្រើគណនីកតាម្នាក់ធ្វើកិច្ចការទាំងអស់ហ្នឹងបានយ៉ាងម៉េចទេជាទូទៅបើសិនបើយើងប្រើគណនីកតាម្នាក់ឲ្យធ្វើកិច្ចការងារទាំងអស់វាងាយស្រួលនៅក្នុងការកັບកេងបលែងប្រឡងគាត់រៀបឯកសារផងគាត់ចាយលុយផងអញ្ចឹងគាត់អាចរៀបឯកសារផងគាត់អាចចាយលុយគាត់សេរីប្រតិបត្តិការហ្នឹងបានដល់ងាយក្រុមហ៊ុនតូចគណនីកគាត់មិនចាំបាច់កាន់លុយទេគឺតកែអ្នកកាន់លុយតកែអ្នកកាន់លុយបាទគាត់គណនីកគ្រាន់តែគាត់អញ្ជើញទៅបានទេបាទជាទូទៅវាអត់ស្តង់ដាតកែកាលណាគាត់រស់ស៊ីគាត់អត់មានពេលវេលាណាមកកាន់លុយអីខ្លួនឯងគឺអាស្រ័យទៅលើគាត់ទុកឲ្យខាងគណនីកគណៈកម្មតែគាត់ត្រូវ check ត្រួតពិនិត្យមើលត្រួតពិនិត្យឡើងវិញបាទជាទូទៅយើងកំប្រើមនុស្សម្នាក់ហ្នឹងឲ្យធ្វើការងារច្រើនមុខបាទអ្នកកាន់ឯកសារផ្សេងអ្នកកាន់លុយផ្សេងកាន់លុយផ្សេងបាទបាទបើមិនបើអ្នកកាន់លុយផងឯកសារផងគាត់អាចការឯកសារស្រេមជីស្រេមជីបានស្រេមជីអាចយកលុយបានបាទអាចយកលុយបានអានឹងចំណុចដែលយើងគួរជិះវៀងបាទជួនកាលគាត់យើងបាត់បង់លុយតែ500ដុល្លារស្មើនឹងយើងអាចជួលបុគ្គលិកបានបាទ cashier បានម្នាក់បាទអញ្ចឹងការរៀបចំឯកសារមានប្រសិទ្ធភាពគឺយើងទី1រៀបឯកសារទី2គឺដាក់បុគ្គលដាក់បុគ្គលិកឲ្យចំបាទជាវិញប្រើបុគ្គលិកម្នាក់ធ្វើកិច្ចការងារគ្រប់ចំណុចទាំងអស់បាទអរគុណលោកបត្រាបាទបាទដែលបានចែកចម្លែកអំពីចំណេះដឹងផ្នែកគណនីហើយដោយសារពេលវេលាដល់នាទីកំណត់ទៅហើយខ្ញុំបានជួនធូរជាមួយលោកម៉មមករាសូមជម្រាបលាពីទស្សនិកជនតែត្រឹមនេះ